ជំរាបសួរថ្ងៃនេះអូនបេឡាមានចំណុចមួយមកផ្ញើបងប្អូនហើយខ្ញុំជឿថាបងប្អូននោះស្គាល់ហើយថាក្នុងជីវិតយើងអាចតាំងទៅធ្វើការអនុវត្តបើសិនបើយើងចង់ផ្លាស់ប្ដូរកណាត់យើងឬអាចជាចង់បានរីកចម្រើនឡើងយើងត្រូវតែធ្វើការអនុវត្តហើយអនុវត្តយ៉ាងជាណាអនុវត្តយ៉ាងណាខ្ញុំមានសិភើមួយដែលខ្ញុំរំភើបចាត់ឆើនជួយចាត់ឆើនដល់ខ្ញុំបានអានសិភើនេះសិភើនោះគេហៅថា12 rule of life ខ្ញុំអានហើយខ្ញុំមានចិត្តមានអារម្មណ៍ថាមានความសុខព្រោះថាវាប្រើបាននៅក្នុងជីវិតខ្ញុំមិនថាប្រើនៅក្នុងការងារឬអាចជាប្រើនៅក្នុងជីវិតខ្ញុំទី1សិភើនេះគេនិយាយដល់ថា stand up straight with your shoulder up ដូចគឺជាឲ្យយើងឈរ with confidence យើងពេលយើងឈរឲ្យកុំគួយឈរអញ្ចឹងណាអាចជាឈរបែប confidence មានความសុខចាហើយហើយចំណុចដែលខ្ញុំជួយចាត់ច្រើនទីសុទ្ធនៅក្នុងសភើនេះនោះគឺដល់គេនិយាយដល់ compare yourself to who you were yesterday notto who someone else is today គឺគេនិយាយដល់ឲ្យយើងត្រូវតែប្រៀបធៀបខ្លួនយើងពីថ្ងៃមុនមុនអញ្ចឹងណាប្រៀបធៀបខ្លួនយើងទៅក្នុងឆ្នាំពីមុនយើងកើតយ៉ាងណាហើយថ្ងៃនេះយើងជាល្អឡើងយើងជាឡើងបើសិនបើយើងអត់ជាឡើងហើយយើងត្រូវតែសិក្សាថាយើងអនុវត្តយ៉ាងណាឲ្យខ្លួនយើងវាជាល្អឡើងហើយគុំប្រៀបធៀបខ្លួនយើងនឹងអ្នករតីដែលអ្នករតីគេកើតយ៉ាងណានឹងក្នុងថ្ងៃនេះព្រោះថាជីវិតយើងគ្រប់នេះវាអត់សុតគ្នាអញ្ចឹងណាគុំប្រៀបធៀបខ្លួនយើងនឹងអ្នករតីប៉ុន្តែត្រូវតែប្រៀបធៀបខ្លួនយើងនឹងថ្ងៃពីមុនថាថ្ងៃពីមុនម៉េចយើងកើតយ៉ាងណាហើយបើសិនថាខ្លួនយើងថ្ងៃនេះវាជាល្អហើយស្ដែងថាយើងបានធ្វើជាហើយបើសិនបាទយើងប្រៀបធៀបហើយថ្ងៃនេះវាអក្រក់ជាងថ្ងៃមុនធ្វើយ៉ាងណាក៏ត្រូវតាសិក្សាថាធ្វើយ៉ាងណាឲ្យយើងបានជាល្អឡើងហើយយើងនឹងអនុវត្តវាឲ្យទៅក្នុងផ្លូវដែលវាជាល្អឡើងបានយ៉ាងណាខ្ញុំសូមអរវីដេអូនេះមានប្រយោជន៍នឹងបងប្អូនហើយបើសិនបើបងប្អូនជួយចាត់កុំភ្លេចចុច like ចុច share ឲ្យខ្ញុំផងហើយជួបគ្នាថ្មីអរគុណច្រើនបាយបាយ